ហេតុដែលនាំឲ្យកើតនៅជំងឺនឹងមាន4យ៉ាងគឺជំងឺដែលកើតអំពីកម្មជំងឺដែលកើតអំពីចិត្តជំងឺដែលកើតអំពីឧតុនិងជំងឺដែលកើតអំពីអាហារនៅក្នុងព្រះអភិធម្មនោះលោកសម្ដែងអំពីសមុទ្ឋានរបស់រូបនោះមាន4យ៉ាងគឺកម្មសមុទ្ឋានចិត្តសមុទ្ឋានឧតុសមុទ្ឋាននិងអាហារសមុទ្ឋានរូបរាងកាយនេះឯងគឺជាសម្បុកនៃរោគអញ្ចឹងរោគដែលកើតអំពីកម្មហ្នឹងដូចជាកើតមកត្រូវខ្វិនត្រូវពិការកថ្លង់ឬមួយក៏ជំងឺឈាមសស៊ីឈាមក្រហមហើយនិងជំងឺលុយពឹសដែលយើងកំពុងតែឃើញពេលនេះជំងឺដែលកើតអំពីចិត្តហ្នឹងដូចជាអ្នកដែលមានវិបត្តិផ្លូវចិត្តរឿងស្នេហាក្តីរឿងក្រុមគ្រួសារក្តីឬមួយក៏ជារឿងការងារក្តីហ្នឹងក៏បណ្ដាលឲ្យរូបរាងកាយហ្នឹងទៅជាទ្រុឌទ្រោមឈឺបានដែរចំណែកជំងឺដែលកើតអំពីអាកាសធាតុហ្នឹងដូចជាធាតុអាកាសប្រែប្រួលត្រជាក់ខ្លាំងពេកក៏ឈឺក្តៅខ្លាំងពេកក៏ឈឺកាលណាដែលអាកាសធាតុនឹងប្រែប្រួលខុសប្រក្រតីដែលធ្វើឲ្យប្រព័ន្ធរាងកាយនឹងមិនអាចស៊ាំបានក៏ធ្វើឲ្យមានជំងឺដែរដូចផ្ដាសាយជាដើមចំណែកជំងឺដែលកើតអំពីអាហារហ្នឹងដូចយើងបានដឹងស្រាប់ហើយសព្វថ្ងៃហ្នឹងទាក់ទងទៅនឹងចំណីអាហារមិនថាបន្លែផ្លែឈើឬត្រីសាច់គឺសម្បូរទៅដោយសារធាតុគីមីអញ្ចឹងកាលណាដែលចំណីអាហារទាំងអស់នោះមាននៅសារធាតុគីមីបែបនេះគឺងាយធ្វើឲ្យរូបរាងកាយនឹងកើតនៅជំងឺដូចជាជំងឺមហារីកជាដើមចំណែកជំងឺលុយពឹសនេះវិញគឺជាប្រភេទជំងឺមួយដ៏កម្រដែលនឹងកើតឡើងបើយើងសិក្សាមើលទៅគឺជាជំងឺមួយដែលកើតអំពីកម្មជំងឺលុយពឹសគឺជាជំងឺរលាករ៉ាំរ៉ៃមួយប្រភេទដែលកើតឡើងដោយសារប្រព័ន្ធភាពស៊ាំរបស់រាងកាយនឹងច្រឡំទៅវាយប្រហារកោសិកានិងកាយវិការរបស់ខ្លួនឯងទៅវិញជាធម្មតាប្រព័ន្ធភាពស៊ាំមានតួនាទីការពាររាងកាយពីមេរោគប៉ុន្តែចំពោះអ្នកជំងឺលុយពឹសវាបែរជាបង្កការរលាកដល់សរីរាង្គផ្សេងៗទៅវិញ